ឥណ្ឌាមានករណីឆ្លងកូវីដ -19 កើនឡើងខ្ពស់ហើយមានរដ្ឋមន្ត្រី2រូបឆ្លងកូវីដ -19 កាលពីថ្ងៃទី2ខែសីហាមានមន្ត្រីឥណ្ឌា2រូបឆ្លងកូវីដ -19 ក្នុងនោះមានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឥណ្ឌាលោកអមិតសែនបានប្រកាសថាលោកបានចូលសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យក្រោយធ្វើតេស្តវិជ្ជមានកូវីដ -19 នៅលើបណ្ដាញសង្គម Twitter លោកសែនបានអំពាវនាវដល់អ្នកដែលជួបលោកក្នុងរយៈពេលកន្លងមកត្រូវកាត់ផ្តាច់ខ្លួនដើម្បីធ្វើតេស្តស្វែងរកកូវីដ -19 ក្នុងរយៈពេល24ម៉ោងកន្លងមកឥណ្ឌាមានករណីឆ្លងកូវីដ -19 ខ្ពស់បំផុតមិនធ្លាប់មានគឺខ្ពស់ជាងប្រទេសនានាទាំងអស់នៅលើពិភពលោកឥណ្ឌាមានអ្នកឆ្លងខ្ពស់ជាងទាំងអាមេរិកនិងប្រេស៊ីលខ្លះជាប្រទេសមានអ្នកឆ្លងច្រើនជាងគេនៅលើពិភពលោកដោយមានអ្នកឆ្លងដល់ទៅ 52,783 នាក់ក្នុងរយៈពេល24ម៉ោងនេះជាថ្ងៃទី5ហើយដែលប្រទេសអាស៊ីភាគខាងត្បូងមួយនេះមានអ្នកឆ្លងលើសពី 50,000 នាក់ក្នុងមួយថ្ងៃប៉ុន្តែប្រទេសមានពលរដ្ឋជាង 1.3 លាននាក់នេះមានអ្នកស្លាប់ដោយសារ COVID-19 ថយចុះពី 3.33% កាលពីខែមិថុនានៅសល់ 2.15% នៃខែកក្កដាគឺជាកម្រិតទាបបំផុតចាប់តាំងពីការបិទប្រទេសនៅថ្ងៃទី25ខែមីនាកដោវិលីម៉ោង2រសៀលថ្ងៃទី3ខែសីហាឥណ្ឌាមានករណីឆ្លងកូវីដ -19 1,807,222 នាក់បានស្លាប់38,176នាក់និងព្យាបាលជាសះស្បើយ1,018,389នាក់ផងដែរ។